បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមខ្ញុំសូមចែករំលែកចំណេះដឹងពាក់ព័ន្ធនឹងម៉ាស៊ីនអោបម៉ាកពីកស៊ូវាដេដេទៅវាជាធ្វើទុកបែកមកចូលហ្នឹងហើយជាដំណោះស្រាយតោះកុំឲ្យខកពេកយើងត្រូវនេះដោះស្រាយវាដោយប្រើសោតានលេខ3បាទឬលេខ3កន្លះតែម៉ាស៊ីននេះយើងមិនអាចដោះរុករើអីច្រើនទៀតទេដោយសារអីយើងបានស្រេវាម្ដងពីរដងគិតថាវាតង់អីវាត្រូវអស់ហើយបាទចឹងហើយយើងក៏ដោះតែមកស្រេជាកាវហ្នឹងទៅយើងមើលចុងជាកាវវារិចរើឬក៏យើងស្រេទំនប់ទៅជាប់ជាកាវហ្នឹងទៅគឺវាបានបាត់ទៅហើយបាទហើយការចែកចំណេកនេះសូមផ្ញើជូនទៅបងប្អូនគាត់ដៃថ្មីបាទគាត់ស្រឡាញ់អាជីពជាជាងម៉ាស៊ីនបាទវីដេអូមិនបានជាលម្អិតអីបោះក្បាយទេគាត់ថាជាការបង្ហាញត្បោតបោតែប៉ុណ្្នឹងបាទពេលយើងស្រេហើយអីហើយយើងទៅយើងមើលឲ្យអ្នកដេក៏ដេទៅបាទពេលនេះគាត់ដេបានហើយបាទគាត់ដេបានហើយវាលេងធ្វើទុកបែកផងបែកអីទេបាទនៅវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទសូមអរគុណនិងសូមជួយណែចុចមេដៃនិងសូមបេះដូងម្នាក់មួយផងបាទអរគុណច្រើន។